ជម្រាបសួរដល់បងប្អូននៅកំពុងតែទស្សនា YouTube Channel 3N Lai ក៏ដូចជា Facebook Page 3N Lai បាទថ្ងៃនេះខ្ញុំមានដើមត្រសេកដើម្បីយកមកបកស្រាយអំពីផលប្រយោជន៍ហើយនឹងការប្រើប្រាស់រុក្ខជាតិប្រភេទនេះជាឱសថកែរោគតែមុននឹងបកស្រាយសូមបងប្អូនមេត្តាជួយចុច Subscribe ជាខ្ញុំបាទអ្នកមួយផងសម្រាប់បងប្អូនដែលមិនទាន់បានចុចបាទត្រសេកលក្ខណៈរុក្ខជាតិវាជាដើមឈើធំមានកម្ពស់រហូតដល់ទៅ30ម៉ែត្របាទនេះជាដើមត្រសេកដែលដុះនៅតាមទីវាលហើយនឹងទីកន្លែងមួយចំនួនបាទចំពោះស្លឹកវាស្លឹករួមស្លាប2ដងដុះឆ្លាស់តោងប្រវែងពី15ទៅ40សង់ទីម៉ែត្រស្លាបតូចមានពី5ទៅ9គូដែលមានកូនស្លឹកពី6ទៅ16គូរៀងសុទ្ធទ្រវែងពី10ទៅ15មីលីម៉ែត្រដែលមានទទឹងចាប់ពី5ទៅ10មីលីម៉ែត្របាទនេះគឺជាស្លឹកត្រសេកបាទចំពោះផ្កាវិញកញ្ចុំផ្កាចេញពីប្រគាបស្លឹកចេញជាចង្កូមគួរធ្លាក់សំយ៉ាកមានប្រវែងចាប់ពី15ទៅ30សង់ទីម៉ែត្រផ្កាមានពណ៌លឿងបាទនេះគឺជាផ្កាត្រសេកចំពោះផ្លែវិញផ្លែជាគួរសំប៉ែតទុំលឿងក្រហមថ្នោតគ្រាប់វាតម្រៀបតាមបណ្ដោយផ្លែបាទនេះគឺជាផ្លែត្រសេកចំពោះសមាសធាតុគីមីវិញគឺគេមិនទាន់បានស្រាវជ្រាវនៅឡើយទេសម្រាប់ការព្យាបាលសំបកដើមកាត់ស្លេះរាកមូលហើមពោះរាកអាចក្អកទំលាក់ដង្កូវទំលាក់រដូវបាទឆ្លងទន្លេហើយទោះរៀកចេញទឹកដោះដើមត្រសេកសប្តាហ៍ថ្ងៃគឺគេយកប្រើប្រាស់ជាគ្រឿងសង្ហារឹមផ្សេងៗបានយ៉ាងល្អសម្រាប់ផ្នែកប្រើប្រាស់គឺគេប្រើសំបកដើមដើម្បីធ្វើជាឱសថកម្រិតនិងរបៀបប្រើប្រាស់គឺគេប្រើចាប់ពី10ទៅ20ក្រាមដោយដាំទឹកផឹកបាទកន្លែងដាំដោះគឺវាដោះដោយខ្លួនឯងនៅតាមព្រៃរបស់តាមវត្តផ្លូវបាទជាយព្រៃបាទបន្តពូជដោយក្របសូមបងប្អូនដែលយកប្រើប្រាស់ជាឱសថមេត្តាពិភាក្សាជាមួយនឹងអ្នកដែលមានជំនាញផ្នែកខាងរុក្ខឱសថដែលមានជំនាញច្បាស់លាស់មុននឹងយកទៅប្រើជៀសវាងការប្រើប្រាស់ហើយវាអាចមានផលប៉ះពាល់ដល់សុខភាពកាន់តែពិបាកឡើងដូច្នេះសូមបងប្អូនពិភាក្សាឲ្យបានច្បាស់មុននឹងយកទៅប្រើសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះសូមជូនពរបងប្អូនមានសុខភាពល្អសូមជម្រាបលា